សួស្ដីមកកាន់ IT podcast រដូវកាលទី1 episode ទី8ហើយនៅក្នុង episode នេះដែរយើងនឹងធ្វើការជជែកអំពីប្រធានបទ1គឺមានចំណងជើងថា full stack developer from zero ដែលនៅក្នុងប្រធានបទនេះយើងនឹងជជែកជាមួយនឹង Weekman យើងម្នាក់ដែលគាត់មាន YouTube channel ឈ្មោះ TF Deal សួស្ដីបងចៅតារាហ្នឹងហើយសួស្ដីអ្នកនេះហើយថ្ងៃនេះក៏យើងមាន special host យើងដែរគឺ Kevin ញ៉ែគាត់ដាច់ចិត្តបញ្ចេញមកឲ្យគ្នាយើងស្គាល់ហើយ episode យើងធ្វើច្រើន episode ក៏មិនដែរហ៊ានបញ្ចេញមកទេបាទដូចថាបាទយើងចាញ់ពីនេះហើយខ្ញុំអត់ចាញ់ពីដូចអត់ស្អីសោះអូខេអញ្ចឹងនៅក្នុង episode នេះគឺ special មែនទែនហ្នឹងហើយខ្ញុំសូមណែនាំពីកែហៀងតិចចុះនៅក្នុងថ្ងៃនេះបងគាត់ក៏មាន YouTube channel ដែរដូចខ្ញុំនិយាយមិនអញ្ចឹងគឺTF Dev គ្នាយើងអាចចូល check មើលបានហើយ content ដែលគាត់ធ្វើគឺតាក់ទងទៅនឹង IT field ដូចគ្នាអូខេយើងនឹងទៅជជែកគ្នាបន្ថែមទៀតនៅក្នុង podcast នេះផងដែរអូខេសួស្ដីបងបាទសួស្ដីអូខេដូចយ៉ាងស្រាប់ហើយយើងប្រធានបទនេះយើងនិយាយអំពី full stack developer from zero ហើយមុននឹងយើងចូលទៅ podcast Kevin មានអីចង់សាកសួរក៏បន្តិចហ៎មុនយើងចាប់ផ្ដើមប្រធានបទឥឡូវហ្នឹងអត់ទាន់មានចាំចូលដល់ប្រធានចូលដល់ចំណុចរបស់យើងចាំដល់ហើយណាចាំខ្ញុំឆ្ងល់ខ្ញុំសួរឥឡូវហ្នឹងអូខេហើយបងខ្ញុំបានស្គាល់គាត់យូរហើយតាំងពីគាត់ធ្វើ YouTube ដំបូងយ៉ាហើយតែគាត់តែយើងតែមានឱកាសបានជជែកគ្នាហើយអាចធ្វើ podcast ជាមួយគ្នានៅក្នុង episode នេះផងដែរអូខេអញ្ចឹងបងមានអីចង់ណែនាំខ្លួនទៅអ្នកស្ដាប់យើងបន្តិចទេដោយសារតែព័ត៌មានដែលខ្ញុំស្គាល់ពីបងអាចនឹងនិយាយទៅវាអត់អស់អញ្ចឹងណាជួយណែនាំខ្លួនបន្ថែមតិចមកអញ្ចឹងហ្នឹងហើយជាបឋមសូមអរគុណច្រើនដែលយើងបាន contact គ្នាដើម្បីយើងបានមកនិយាយជាមួយគ្នាក្នុងឱកាសនេះខ្ញុំឃើញថាត្បិតថានៅខ្មែរយើងគឺមាន IT community មានជាក្រុមជ័យមានក៏ប៉ុន្តែអត្រាសន្ទុះនៃការ collaboration និយាយជាមួយគ្នាចែករំលែកគ្នាការ build ជា community ហ្នឹងគឺវានៅមានកម្រិតយើងសូម្បីយើងមើលតែវប្បធម៌ open source នៅខ្មែរយើងការមានជា community ធ្វើ open source ក៏វាមិនទាន់មានសន្ទុះដល់សោះគេអញ្ចឹងខ្ញុំគិតថានេះជាឱកាសនេះជា step ទៅបង first step ដែលយើងអាច build ជា community ទាំងឯងមកមានគ្នាច្រើនអាចធ្វើឲ្យដែលវា meaningful ធ្វើជា software ធ្វើជាកម្មវិធីអី at least ក៏អាចជួយទៅផ្លូវអ្នកដែលគាត់ចង់រៀនជំនាន់ក្រោយហ្នឹងហើយអញ្ចឹងដូចដែលរតនៈបាននិយាយពីដើមនេះគឺហ្នឹងហើយអញ្ចឹងខ្ញុំណែនាំខ្លួនម្ដងទៀតចា៎បងចា៎បាទអញ្ចឹងដូចសាងថ្ងៃនេះប្រធានរបស់យើងគឺតាក់ទងនឹង full stack development ចឹងខ្ញុំឈ្មោះចៅតារាដែលខ្ញុំមាន YouTube channel ឈ្មោះថា TFD ដែលតទៅនឹង full stack ហ្នឹងគឺតាំងពីខ្ញុំបញ្ចប់ការសិក្សានៅប្រមាណពីឆ្នាំ2009មកគឺខ្ញុំធ្វើការ3ឆ្នាំក៏ប៉ុន្តែធ្វើហ្នឹងគឺដំបូងឡើយខ្ញុំមិនមែនធ្វើជា full stack ហ្មងខ្ញុំដោយសារតែពេលហ្នឹងយើងចូលជាក្រុមហ៊ុន startup វាមានឱកាសដើម្បីរៀនចានដែលសាក្រុមហ៊ុនគេទៅបើកថ្មីហ្នឹងទៅគេខ្វះបុគ្គលិកចឹងយើងអាចសុំគេធ្វើនេះធ្វើនេះបន្ថែមនេះបន្ថែមនោះចឹងធ្វើដំបូងខ្ញុំធ្វើជា UI ទេតោះមកខ្ញុំសុំគេធ្វើខាង front end ដូចតែខ្ញុំចង់រៀនវាបន្ថែមហើយកាលពីមុនរៀនចប់ខ្ញុំក៏ធ្លាប់ធ្វើ freelance ធ្វើឲ្យគេឲ្យក្រុមហ៊ុនឲ្យសອບអីដែរខ្ញុំធ្វើជា full stack ក៏តែពេលខ្ញុំចូលទៅការខ្ញុំចង់ experience more about UI ខ្ញុំក៏សុំគេធ្វើ UI តោះមកខ្ញុំក៏មូទៅ front end នៅក្នុងក្រុមហ៊ុនហ្នឹងទៅចុងក្រោយគឺទៅធ្វើនៅ back end ហើយបន្ទាប់ពីចប់ពីក្រុមហ៊ុនសាមទៅខ្ញុំក៏ទៅ start business ខ្លួនឯងខ្ញុំ join នៅ venture មួយគេធ្វើនៅ e-learning ធ្វើបានប្រហែលជា1ឆ្នាំជាងសរុបមកពេលខ្ញុំធ្វើការមកដល់ពេលហ្នឹងខ្ញុំធ្វើប្រហែលជា
3ឆ្នាំតោះមកខ្ញុំក៏ទៅរៀន Master 2ឆ្នាំនៅជប៉ុនហើយបច្ចុប្បន្នខ្ញុំមកវិញគឺខ្ញុំក៏បន្តនៅការ content creation របស់ខ្ញុំYouTube របស់ខ្ញុំហ្នឹងហើយក៏កំពុងតែ run the startup មួយប្រដាក់អីយើងអត់ទាន់ចេញចំពោះទេតែយើងកំពុងតែ build នៅ product មួយដែរហើយខ្ញុំក៏ជួយទៅបរិញ្ញា part time នៅតាមសាលាសកលអីមួយចំនួនអូខេចឹងនេះជា background របស់ខ្ញុំយ៉ាងខ្លីបាទអូខេបងក៏បានណែនាំខ្លួនដែរគឺក្បោះក្បាយមែនទែនហ្នឹងហើយអញ្ចឹងយើងចូលទៅប្រធានបទហ្មងទៅដោយសារតែកុំអោយpodcast យើងវាមានរយៈពេលយូរទេព្រោះប្រធានបទដែលយើងត្រូវនិយាយមានច្រើនមែនទែនហ្នឹងហើយអូខេអញ្ចឹងយើងចូលទៅចំណុចទី1បើយើងនិយាយពី full stack development តើបងអាចជួយបញ្យល់អ្នកស្ដាប់យើងបានទេថាតើ full stack developer ឬក៏ development វាជាអីទៅបាទអញ្ចឹងសំឡេងស្នូលល្អហើយនៅពេលដែលយើងចូលមកកាន់ field IT គឺយើងអាចលើពាក្យ full stack អីមិនទេអងអីនឹងមែនតើអញ្ចឹងយើងត្រូវដឹងថាពាក្យថា stack stack ហ្នឹងវាមានន័យថាម៉េចវាដូចជាគេដាក់ស្អី goal លើគ្នាហ្នឹងជា stack like your life at stake in that វាថាមានអី goal goal លើគ្នា stack of something អញ្ចឹងទៅអញ្ចឹងនៅក្នុងការធ្វើអីមួយគឺឧទាហរណ៍យើងសរសេរនៅ website ធ្វើ system មួយគឺយើងមិនអាចមានតែមួយ technology tool language a យើងមកធ្វើបានគឺវាត្រូវការtechnology ត្រូវការ framework tool មកផ្គុំគ្នាសម្បីតា framework យើងប្រើឧទាហរណ៍ Vue.js React.js តែបើទៅគេ bundle មកពី tool ពីណាពីណាមកមកកណ្ដោដូចជា webhook webpack សំដៅ webpack សៃសៃមកកណ្ដោមកផ្គុំគ្នាធ្វើឲ្យយើងប្រើអញ្ចឹងវាសិតតែមាននៅ stack ឲ្យមួយធ្វើតែជា final product អញ្ចឹងពាក្យថា full stack មានន័យថាដើម្បីធ្វើជា website ធ្វើជា solution វាអីមួយឲ្យវា complete មានន័យថាតើយើងប្រើ technology គេខ្លះជា stack របស់យើងអញ្ចឹង website មួយវាមាន stack ផ្សេងៗគ្នាតែន័យសំខាន់មួយគេគឺមានន័យថា full stack គឺយើងរើសនៅ technology ដែលចាំបាច់យកមកធ្វើនៅ solution ឯមួយហើយវា complete អញ្ចឹងយើងមក stack របស់យើងហ្នឹងយើងចេះនៅ stack ហ្នឹងយើងគ្រប់គ្រងនៅ stack technology ទាំងអស់ហ្នឹងចាំណាយើងដឹងពី process ហ្នឹងពីដើមដល់ចប់នៃការធ្វើ solution ឯមួយនេះជានិយមន័យរបស់ខ្ញុំKevin មានអីបន្ថែមទេតើលើចំណុចនេះព្រោះ Kevin ក៏របៀបបបិសោច្រើនដែរគាត់យេអាចធ្វើនៅតេតងទៅនឹងចំណុចនេះមានអាចថាមានបបិសោតេតងចំណុចនេះច្រើនមានអីចង់បន្ថែមអាចបន្ថែមបានខ្ញុំអត់មានអីបន្ថែមខ្ញុំគិតថាគាត់បកស្រាយបានល្អអូខេអូខេអញ្ចឹងយើងទៅបន្តទៅមុខទៀតអញ្ចឹងអូខេណ៎អញ្ចឹងយើងយល់និយមន័យ full stack ហើយអញ្ចឹងដោយសារតែដូចបងនិយាយមែនអញ្ចឹង technology ដែលយើងយកមកប្រើវាមានច្រើនហើយខ្ញុំគិតថាជំរឿនៃ technology ហ្នឹងគឺវាអាស្រ័យទៅលើយើងទេទៅលើយើងអ្នករើសថាតើ full stack ហ្នឹងយើងចង់ប្រើ technology អីអញ្ចឹងបងអាចជួយប្រាប់អំពី technology ដែលបងប្រើទីបានទេបច្ចុប្បន្នទៅលើ full stack ហ្នឹងហើយបច្ចុប្បន្នអ្វីខ្ញុំធ្លាប់ធ្វើហ្នឹងហើយអីក៏បានដែរខ្ញុំគាត់ថាបើវាអាចនឹងមានរបៀប modern technology អញ្ចឹងណាប៉ុន្តែខ្ញុំគាត់ថាចង់បានបတ်ពីបတ်ពិសោធន៍បងផ្ទាល់វិញល្អជាងពីដើមឡើយពេលខ្ញុំនៅរៀនគឺខ្ញុំចូលចិត្ត C++ ពេលហ្នឹងគឺធ្វើអីក៏ដោយខ្ញុំប្រើ C++ ដោយសារនៅរៀនខ្ញុំចាប់អារម្មណ៍ធ្វើ desktop application មុននឹងឈានជើងចូល web developmentចឹង desktop application យើងយល់ហើយយើងដឹងហើយគឺសម្រាប់តែ specific platform គេ build for window for mac អីហ្នឹងទៅគឺវាចេញនៅ GUI យើងប្រើអញ្ចឹងខ្ញុំធ្វើអាហ្នឹងមុននឹងខ្ញុំធ្វើ web ហើយអញ្ចឹងទៅខ្ញុំក៏បាន play around ជាមួយនឹង web server ដែលយើងប្រើ C++ ហើយបន្ទាប់មកខ្ញុំក៏ចាប់យក PHP នៅពេលខ្ញុំធ្វើការនៅក្រុមហ៊ុនស្អាតតំបងហ្នឹងខ្ញុំប្រើ PHP ដូចជា Symfony គឺយើងធ្លាប់លើ framework មួយPHP ហ្នឹង Symfony framework yes ចឹងទៅបន្ទាប់មកខ្ញុំក៏ចាប់អារម្មណ៍ទៅលើ JavaScript stack ដោយសារតែយើងដឹងហើយគឺ
JavaScript stack គឺវាបានក្នុង front end និង back end វាអាច share ដល់ common code ហើយយើងវានៅក្នុង the same ecosystem ទៅក៏ជាប់មកដល់ឥឡូវទៅក៏ប៉ុន្តែនៅពេលខ្ញុំទៅធ្វើនៅជប៉ុន internship របស់ខ្ញុំហ្នឹងក៏គេ migrate ទៅជា golang ចឹងទៅខ្ញុំក៏ចាប់អារម្មណ៍ធ្វើ golang នៅលើ back end ក៏ប៉ុន្តែ mostly project ខ្ញុំកំពុងកាន់ហ្នឹងគឺខ្ញុំនៅតែចាប់អារម្មណ៍នៅតែឆ្លងជា JavaScript stackJavaScript ecosystem ហ្នឹងហើយចុះតើតតងទៅនឹង DB បងប្រើអីដែរខ្ញុំប្រើទាំងអស់តាំងពី NoSQL និង SQL តែចំពោះពួក NoSQL ខ្ញុំធ្លាប់កាន់ MongoDB ហើយនិង DynamoDB របស់ Amazon ចំណែកពួក SQL ខ្ញុំប្រើតែ PostgreSQL.អូខេ Kevin មានអីចង់បញ្ចេញមតិតិចទេអារចេះអត់មានតែអាចឆ្ងល់ JS stack ហ្នឹងណាដែលគាត់ប្រាហ្នឹងមានអីចេះខ្លាយចឹងណាអាច specific បានអូខេយើងចាប់ដើមពី front end មកខ្ញុំប្រើ view បាទអូខេខ្ញុំចាប់ដឹងពី React គេក៏ប៉ុន្តែពេលខ្ញុំប៉ះ View ខ្ញុំស្រឡាញ់ View ខ្ញុំក៏លេងប៉ះ React រហូតឡើយមកឆ្នាំដំបូងខ្ញុំធ្វើ freelance គេមុនខ្ញុំមានចောင်းខ្ញុំប៉ះតែ React គេទៅពេលប៉ះ View ឥឡូវចោល React ឡើងប្រហែលតាំងពេលហ្នឹង2009ដល់ឥឡូវវាចោលដល់5ឆ្នាំចាំតែថាផ្លេចជាកូនអស់ចាំឥឡូវខ្ញុំ mostly គឺខ្ញុំ View បច្ចេកទេសខ្ញុំកាន់ហើយចំពោះ back end គឺខ្ញុំប៉ះNatureJS ដែលយើងចាប់ដើមពី ExpressJS បាទអញ្ចឹងវាជា TypeScript វាតាមពិតទៅគាត់ថាយក concept វាតែមួយបាទខ្ញុំឆ្ងល់ទៀតបងថាបងធ្លាប់ធ្វើ UX UI ហើយបងឥឡូវបង turn មកជា full stack ជា fully programmer ជា programmer ហ្មងអញ្ចឹងបងដែរស្ដាយជាបជា designer UX UI ឬក៏បងនៅធ្វើទាំងអស់តតែឬក៏មិនតាមពិតទៅមុនដែលខ្ញុំរៀនចប់ខ្ញុំធ្វើ freelance អីគេខ្ញុំធ្វើ full stack ខ្ញុំធ្វើ complete solution ហ្មងក៏ថាពេលដែលយើងចូលទៅការយើងចង់សាក UX UI វាមិនវាមានបសោតបាទតែអូថាពេលស្រឡាញ់ដែរមានន័យថាវាមានអារម្មណ៍ថាវាអត់សូវជា deal ជាមួយនឹង logic programming អីច្រើនខ្ញុំគិតថាវា like មួយយ៉ាងតែខ្ញុំមិនថាម៉េចតែខ្ញុំគិតថាអូខេ this is the experience ខ្ញុំត្រូវ move on ដើម្បី explore ដោយសារយើងនៅក្មេងយើងនៅទំចប់អញ្ចឹងខ្ញុំចង់ explore around ស្រាប់មើលថាអូខេអមួយណាដែលវា fit ជាមួយយើងអាចនិយាយថាវាជា good experience មួយដែរដែលយើងបានឆ្លងកាត់បានខែបាទអូខេអរគុណបងអូខេអញ្ចឹងហើយបងគាត់បានចែកម្លេះទៅតងទៅនឹង technology នេះគាត់ប្រើហើយឥឡូវយើងនិយាយពី general វិញតើបងគិតថាតើចំពោះtechnical ដែលវាសំខាន់នៅក្នុងវិស័យ full stack ហ្នឹងតើវាគួរតែមានអីខ្លះសម្រាប់ពេលបច្ចុប្បន្ន technical ព្រោះយើងហ្នឹងហើយព្រោះយើងនិយាយមិញយើងនិយាយអ្វីដែលយើងធ្លាប់ប្រើតើយើងចង់និយាយពី modern វិញ modern technology ដែលយើងអាចរៀប program ដែលយើងគេថាវាសំខាន់សម្រាប់ពេលបច្ចុប្បន្នណារៀបថាជា hard skill ជា soft skill or like technology or something អូខេឥឡូវខ្ញុំសំខាន់កន្លែងហ្នឹងថាអាហ្នឹងក៏ចង់សួរថាគេថា technology ដែល common ណានិយមប្រើឬក៏ជាតាមក្រុមហ៊ុន startup ឬក្រុមហ៊ុនផ្សេងៗដែលគេនិយមប្រើអញ្ចឹងណាយេអាហ្នឹងបើសិនជាយើងមើលទៅលើជាសកលឧទាហរណ៍ដូចនៅក្នុង Stack Overflow Survey អីចឹងគេនិយាយថាអូខេ Node.js ជា back end top 1ហើយ Next.js ជា front end top 1ហើយយើងគួរតែទៅរៀនហ្នឹងអីចឹងតើហើយដល់ឡាច់បើយើងងាកមកមើលទីផ្សារក្នុងស្រុកខ្មែររបស់យើងឧទាហរណ៍ដូចមិញបងប្រើ Next.js ក៏វាជា top priority មួយដែរសម្រាប់ទីផ្សារការងារហើយVue.js ក៏សពោដូចគ្នាដែរឬក៏ Next.js ហ្នឹងក៏សពោដូចគ្នាបើ Spring Boot ឬក៏អីចឹងអាហ្នឹងទៅតាមវិស័យធនាគារអីចឹងទៅហ្នឹងជាពោឡៃហ្នឹងដោយសារនៅយើងវាខ្វះ survey ខ្វះអីយើងមានតែ survey ពីប្រទេសគេដូចតែគ្នាដែរអញ្ចឹង
ចំពោះ front end វាស្អាត front end គឺគ្មានបញ្ហាស៊ីដាច់ JavaScript ចំពោះ back end វាចែក PHP Java custom ហើយ go lang ក៏វាពុំតែបកកាត់មក migrate បដា Ruby ឃើញមួយ Ruby បាទ Ruby បន្តែបើតាមពិតបើឧទាហរណ៍ដូចគាត់បងគាត់ start up អញ្ចឹងខ្ញុំគាត់ថា technology គាត់អាច define ខ្លួនឯងបានច្រើនណាគាត់អាចកំណត់ខ្លួនឯងបានច្រើនគាត់ឆ្លាញ់មួយណាគាត់ធ្វើមួយហ្នឹងហើយចេញលទ្ធផលមកបានគាត់ភាសាតាមគាត់ចង់បានហ្នឹងគឺគាត់អាចធ្វើបានប៉ុន្តែបើសិនជាយើងចេញទៅធ្វើអីគេអាហ្នឹងគឺយើងតម្រូវត្រូវ flexible ឬក៏យើងត្រូវស្ទាបស្ទង់ទីផ្សារបើសិនយើងអ្នកដេញតាមការងារយើងស្ទាបស្ទង់អាហ្នឹងបន្តិចតែយើងមាន connection ច្រើនយើងសួរគេអីចឹងទៅយើងអាច survey ដឹងថាទោះបីវាមិនបានតិន័យជា statistic លេខជាក់លាក់តែយើងអាចស្មានដឹងថាថក្នុងទីផ្សារឥឡូវ front end support react Next.js ឬក៏ Next.js ឬក៏អីចឹងទៅ back end support ដូចគាត់និយាយចឹង JS stack តតាហ្នឹងមាន node មាន nest មាន express មានអីចឹងទៅហ្នឹងបាទអូខេហ្នឹងហើយខ្ញុំគិតថាអ្វីដែលយើងចង់ជជែកក្នុងចំណុចទី1ហ្នឹងវាក្បោះក្បាយហ៎ចឹងយើងចូលទៅចំណុចទី2ហ្មងអញ្ចឹងចំណុចទី2យើងនិយាយអំពី journey from zero as a map full stack អញ្ចឹងតើបើសិនជាពួកគាត់លើកថាគាត់ទើបតែចាប់ផ្ដើមហ្មង zero តើគាត់គួរតែចាប់ផ្ដើមពីណាមកតើរបៀបថាគាត់ចង់ចែកមលែកអំពីអ្វីដែលយើងចង់ប្រាប់គាត់ថាអូខេបទពិសោធន៍យើងខ្ញុំធ្លាប់ឆ្លងកាត់មកតាមនេះអញ្ចឹងបងអាចមានជារបៀប IDA សម្រាប់ពួកគាត់នេះផ្ដល់ជាបលឲ្យគាត់គួរដើរផ្លូវណាដែលល្អអញ្ចឹងណាហ្នឹងយាយតើសំណួរនេះល្អគឺដោយសារតែសម័យឥឡូវអា technology framework ឯហ្នឹងវាចេញមកថ្មីថ្មីវាទៅលឿនមែនតើបើសិនជាយើងទៅហក់ចូលវាហ្នឹងជួនកាលយើងទៅហក់ចូលអាចចំណុចកណ្ដាលឲ្យគេពងមូទៅឡើងលឿនហ្នឹងយើងវា loss ថាយើងមិនដឹងយើងនៅចំណុចណាយើងពិបាកនឹងក្តោបយករូបភាពធំ the big picture ហ្នឹងអញ្ចឹងអ្វីខ្ញុំ recommend គឺដំបូងគឺយើងព្យាយាមក្តោបយកនៅរូបភាពតាមមូលសិនតើsolution មួយវាចាប់ផ្ដើមពីចំណុចណាវាទៅបញ្ចប់នៅចំណុចណាជា life cycle របស់វាអញ្ចឹងបើយើងនិយាយចំគឺមើលទៅលើ road map ទៅលើ full stack អូខេចាប់ផ្ដើមដំបូង maybe ពីខាង planning front end UI តាមទៅអញ្ចឹងយើងមើល road map ទៅមើលថា product មួយហ្នឹងវា flow ពីណាទៅណា process របស់វាតោះមកគេចាប់ផ្ដើម mention ថាអូខេ technology ណា tool ណាដែលគេប្រើនៅក្នុង step មួយមួយហ្នឹងហើយយើងត្រូវសួរខ្លួនឯងថាអូខេឥឡូវយើងរៀន programming តើវាទៅ fit នៅក្នុង road map នៅត្រង់ចំណុចណានៅក្នុង product life cycle អូខេយើងចេះ programming យើងអាចទៅសរសេរ front end back end យើងចេះ design យើងទៅធ្វើ UI UI ធ្វើ product design យើងចេះ CSS យើងចេះ framework ជាអីតើវាទៅ fit នៅចំណុចណាមួយទៅពេលយើងក្តោបនៅរូបភាពតមូលហើយមួយទៀតគឺអាចជំនាញ programming ក៏វាអត់ទាន់គ្រប់គ្រាន់ដែរព្រោះយើងត្រូវក្តោបរូបភាពតមូលមានន័យថា product ហ្នឹងសរសេរហើយ code ហ្នឹង software ហ្នឹងសរសេរហើយគេយកទៅដាក់នៅកន្លែងណា deploy ឡើងណាតើថ្មីឲ្យ user ដែលគាត់មិននៅចិត្តយើង internet គាត់ឆ្ងាយពីយើងនៅប្រទេសផ្សេងអីផ្សេងអាច access មកប្រើ product យើងបានអញ្ចឹងវាមាន cloud computing តើ software យកទៅដាក់នៅណាតើវា serve ឲ្យ user ប្រើយ៉ាងម៉េចអ្វីជា infrastructure អ្វីជា cloud infrastructure គាត់ត្រូវដឹងថា software គាត់សរសេរវាត្រូវបានយកទៅដាក់នៅណានៅទីបញ្ចប់អញ្ចឹងហើយទៅពេលគាត់ព្យាយាមក្តោបនៅរូបភាពតមូលហ្នឹងហើយគាត់មិនដឹងថាត្រូវរៀនអីដើម្បីធ្វើអីហ្នឹងហើយជាអ្វីខ្ញុំអាច recommend ឲ្យរៀនโอเค Kevin ខ្ញុំដែលនេះប៉ុន្តែបើតាមសំណួររដ្ឋដបងគឺប្រហែលជាចង់ដឹងពីដូចជា junior ឬក៏គេហៅដំណើររឿងដែលបង
ខ្លាយជា full stack ដូចរាល់ថ្ងៃហ្នឹងបានចាប់ផ្ដើមពីអីដបងដបងរហូតដល់ build ខ្លួនឯងបានជា full stack អញ្ចឹងយេអាចទៅដែរប៉ុន្តែអ្វីគាត់ឆ្លើយក៏វាមិនខុសអីដែរហ្នឹងហើយអញ្ចឹងបានថាសូម Kevin ជួយនេះតិចមកអូខេខ្ញុំអាចប្រហែលជាខ្ញុំអាចសង្ខេបឡើងវិញខ្លះតិចតើតោងនឹងគាត់និយាយមិញហ្នឹងបានច្រើនហ្នឹងដបងប្រហែលជារៀន HTML CSS JavaScript ឲ្យស្គាល់ពីអីដែរនៅលើផ្ទៃ surface ហ្នឹងយើងអាចទៅសេបបើយើងនិយាយជាលក្ខណៈ beginner ឬក៏អ្នកចាប់ផ្ដើមមកមិនដបងហ្មងអាការសេឲ្យមើលឃើញអាហ្នឹងគឺជាអីដែលគាត់ទៅសេទៅសុបាយចិត្តគាត់ឃើញលទ្ធផលភ្លាមភ្លាមគាត់មិនបាច់ចាំទ្រាំឬក៏កាត់ច្រានឬក៏ត្រូវប្រសេះក្នុងខួរក្បាលតុកឯងចឹងគាត់ឃើញភ្លាមភ្លាមគាត់សុបាយចិត្តគាត់អាចធ្វើបានទៅមុខទៀតតោះមកគាត់អាចចាប់ផ្ដើមរៀនចូលស៊ីចម្រៅឲ្យថានៅពេលដែលគាត់វាចេញជារូបភាពទាំងអស់ហ្នឹងហើយគាត់ចង់បាន data ឬក៏តិន័យផ្សេងផ្សេងដែលវា load មកដូចក្នុង Facebook ចឹង scroll អត់ចេះដាច់ហ្នឹងអាហ្នឹងគាត់ត្រូវយល់ពីប្រសេះថា data ទាំងអស់ហ្នឹងវាហូរមកពីណាវា stream វា stream ចេញមកពីប្រភពណាអញ្ចឹងហ្នឹងគាត់ចាប់ផ្ដើមចូលទៅ back end ចុះទៅច្រើនតិចទៀតអញ្ចឹងពេលគាត់រៀនអាហ្នឹងច្រើនទៅច្រើនទៅយូរជួយទៅគាត់នឹងខ្លាចជា full stack ទៅឯងទោះត្រាបើសិនជាគាត់មិនអាចខ្លាចជា full stack ទោះត្រាណាតែគាត់គាត់ថាអូខេគាត់អត់ចង់ខ្លាចជា full stack គាត់ចង់នៅតែ front end ហើយចង់ specific ទៅលើ front end ហ្នឹងហើយគាត់រាវទៅលើពពួក animation ពពួក transition ឬក៏UI ដែលពិបាកខ្លាំងខ្លាំងហើយគាត់នៅមកកន្លែងហ្នឹងក៏អត់ជាបញ្ហាដែរអាហ្នឹងគឺតាមក្តីស្រឡាញ់ហ្នឹងអូខេខ្ញុំអត់ឮ front end ដែល mention តទៅ UI UI តើចំពោះការងារជា full stack នេះ front end តើគេធ្វើតទៅ UI UI ដែរអត់បងអាចជួយឆ្លើយបន្តិចអឺជួយទៅទៅ UI UI គឺគេធ្វើតាច់ពី front endហើយអ្នកសេយូអាយគាត់អត់ចង់មកសេកូដទេ mostly យ៉ាខ្ញុំឃើញច្រើនចឹងដែរនៅក្រុមហ៊ុនខ្ញុំក៏ចឹងដែរអត់ក៏អត់ចេះកូដទេទៅនោះហើយដូចថាជំនាញ UI ពីច្រើនអ្នកដែលគាត់ធ្វើគឺគាត់អត់ចង់គិតអំពី process logic អីច្រើនទេហើយពីច្រើនអ្នកដែលគាត់ធ្វើក៏គាត់ដឹងដែរថាបើគាត់ទៅជាមួយនឹងផ្នែក IT រួចគាត់ជិះគាត់ទៅខាងហ្នឹងហើយវាជាជំរឿនដ៏ល្អរបស់គាត់ចឹងណាតែឡើយខ្ញុំសុំកាន់តិចដោយសារតែ technically បើគិតជាភាពបច្ចេកទេសវាជា part of front end ហ្នឹងអញ្ចឹងមុននឹងមាន mindset ជំនាញបច្ចេកទេសខ្ញុំមាន mindset ជំនាញ business មុនអញ្ចឹងខ្ញុំតែគិតថាចង់ធ្វើអីធ្វើដើម្បីអីអីចឹងទៅអញ្ចឹងហើយយើងចេះថា com quy design quy គូទៅបើតែវាមិនស្អាតក៏ដោយមិនអីក៏ដោយតែវាជា part of passion របស់យើងហើយចំពោះខ្ញុំគិតថាជំនាញ technical នឹងវាគ្រាន់តែយកមកបំរើនៅ business mindset របស់យើងអញ្ចឹងទៅអញ្ចឹងពេលខ្ញុំគិតចឹងហើយខ្ញុំក៏ willing to learn ដែរ tool អី technology អីដែលមានថ្មីថ្មីខ្ញុំគិតថាវាអាចមានប្រយោជន៍អីចំពោះ business ខ្ញុំចំពោះការងារខ្ញុំអញ្ចឹងខ្ញុំអត់កាន់ជើង technology ណាមួយគឺខ្ញុំអត់តែមានថ្មីខ្ញុំគិតថា how that benefit me អញ្ចឹងtechnically UI UI វាជា part of front end តែបើការងារក្រុមហ៊ុនគឺគេបែងចែកដាច់អញ្ចឹងភាគច្រើនអ្វីខ្ញុំធ្លាប់បរៀនសិស្សដែលគាត់មករៀន bootcamp ខ្ញុំគឺគាត់មានជា shop មានជា business អីរួចរាល់ហើយគាត់មានជា bundle hang cafe ហាងអីហ្នឹងទៅគាត់ willing to learn គាត់ចង់ពេលចប់គាត់ចង់ធ្វើជា website ធ្វើជា platform មួយសម្រាប់បំរើ business គាត់ចឹងទៅគាត់ willing to learn មកតែអូខេគាត់ចង់រៀន UI គាត់ចង់រៀន code គាត់ចង់រៀន back end ដើម្បីគ្រប់គ្រងអា process ទាំងមូល at least ក៏គាត់ពេលដែល business គាត់រីករាល់គាត់អាចជួល staff មកធ្វើការគាត់ក៏គាត់ដឹងពី process ទាំងមូលដែរគាត់ដឹងទៅហើយអ្នកណាយកទៅដាក់អ្នកណាណាអញ្ចឹងវាមួយយ៉ាងដែរចំពោះរឿងអនបាទណ៎យងយើងចំណ ্লাই ដែរគាត់ជាខាង business តែគាត់មកចង់យកដឹងតើតងវិស័យកោតទៅថាវាមិនមានភាពងាយស្រួលប៉ុន្មានទេតើតងទៅនឹងការរៀនជា deep full stack នេះហ្នឹងហើយអាចថាគាត់មាន basic class ហើយមើលទៅហ្នឹងហើយខ្ញុំចង់បានចំណុចបន្តិចទៀតដោយសារតា full stack developer យើងដឹងជាទូទៅគឺវាមាន front ហើយនិង back
អញ្ចឹងសម្រាប់អ្នកធ្វើការផ្នែកនេះតើបើសិនជារបៀបថាយើងចង់បាន balance មួយយើងអាចចង់ផ្អៀងថាអូខេយើង full stack មែនប៉ុន្តែឲ្យធ្វើ back end ច្រើនពេកឲ្យធ្វើ front end ច្រើនពេកអញ្ចឹងវារឿងផ្អៀងអាចទៅថ្ងៃក្រោយទៅវាអាចនឹងធ្វើឲ្យម្នាក់នឹងចូលចិត្ត front ឬក៏ back វិញអញ្ចឹងណាអញ្ចឹងតើបងមាន tip អីដែលអាចជួយឲ្យគាត់ balance នៅអាជំនាញពីរហ្នឹងបានណាអឺពួកខ្ញុំផ្ទាល់ចូលតែខ្ញុំបាឡែនដល់ងាយយ៉ាអរអឺតាមតើអ្នក full stack គេតែងតែពៀនទៅកាន់ណាមួយអ្នកខ្លះគាត់បកកែ back end ជាង front end អ្នកខ្លះគាត់បកកែ front end ជាង back end តែបងខ្ញុំ honestly ខ្ញុំអឺប៉ាន់ back end ជាង front end ហ្នឹងហើយបើបាទវាសោតអឺខ្ញុំមិនអាចហៅខ្លួនថា full stack ទេប៉ុន្តែបើសិនជានិយាយពី2ហ្នឹងវិញពេលដែលយើងធ្វើ front ច្រើនហើយមកធ្វើ back វិញមានអារម្មណ៍ថាយើងចូលចិត្តធ្វើ back អញ្ចឹងអាចនឹងអ្នកដែលគាត់បើយើងអត់ balance ណាយើងអាចនឹង feel ផ្អៀងចូលចិត្តផ្អៀងទៅលើណាផ្នែកណាមួយហើយអញ្ចឹងតាមត្រូវអាចនឹងគាត់ផ្លាស់ប្ដូរជំនាញគាត់អាចថាបានដែរនៅថ្ងៃខាងមុខព្រោះដូចយើងខានធ្វើ front យូរហើយឲ្យទៅធ្វើវិញគឺវាពិបាកមែនទែនពិបាកតទៅទៅនឹង adapt ទៅលើអាចំណេះដឹងដែលយើងមានអញ្ចឹងណាព្រោះដូចវាផ្អៀងមកជាហៀងដូចមួយខែធ្វើតែអាចតែ back end សឹង 70% មកធ្វើ front 30% ហ្នឹងហើយអានេះគ្រាន់តែបើសិនជាអឺ Kevin អាចមានអីកណិតយោបល់អីនៅក្នុងចំណុចនេះខ្ញុំដូចអត់មានខ្ញុំអឺដូចតែអ្នកនរគ្នាដែររបៀបវាអាច balance បានហ្នឹងហើយផ្សេងបើសិនជាយើងធ្វើ business ខ្លួនឯងទៀតអាហ្នឹងសង្កត់អត់មានអីបលែនអាហ្នឹងទៅពេលយើងជួបអីធ្វើហ្នឹងពួកអីយើងត្រូវតែរៀនឡូតបើថាយើងចាប់ផ្ដើម start មកហើយយើង start back end មកដើម្បីឲ្យ service API យើងដែរបន្ទាប់មកយើងទៅ front យើងទៅរៀន front តាំងទៀតចង្ការ front វាអាចធ្វើតែ3ខែ back យើងធ្វើ6ខែអញ្ចឹងអញ្ចឹងវាយ៉ាវាអត់បលែនធ្វើតែយើងនៅតែហៅខ្លួនឯងថា full stack ដែរហ្នឹងពួកអីអាហ្នឹងយើងអាចបត់បានបានធ្វើបាទអឺតាមពិតទៅខ្ញុំក៏ធ្លាប់ជួបអឺបញ្ហានឹងនៅពេលខ្ញុំកំពុងធ្វើការអីគេនៅក្រុមហ៊ុន startup ដែលខ្ញុំធ្វើលើកទី1នោះដោយសារអីគេតើបងខ្ញុំធ្វើ front តោះមកក៏សុំគេចូលមួយពេកតោះមក full stack បន្តយលេឡំនៅពេលនេះតែពេលហ្នឹងវាប្រហែលដែរដោយសារ front យើងមិនធ្វើ javascript បាទតែពេល back យើងទៅប៉ះ php គេថាម្ដង mu javascript ម្ដង php ដុល្លារម្ដង con ម្ដងដុល្លារអើយហើយPHP ហ្នឹងគេសរសេរ architecture ស្អីគេ microservice CQRS ណានៃត្រូវធុញរឿងបង្កើត folder ច្រើនធ្វើ architect របស់គេនឹង data មួយ guy របស់គេចែងឲ្យតាម project manager យើងមិនសរសេរ PHP ធម្មតាទេអញ្ចឹងយើងឃើញថាវាដូចដល់ភពអញ្ចឹងអឺតែពេលហ្នឹងខ្ញុំវាពិបាកដែរពិបាកនឹងបាល់ដែររឿងអស់ហ្នឹងដែរដូចថាវាដល់ភពមួយមួយអញ្ចឹងយើងទៅប៉ះអានេះផងនោះផងអឺតែអ្វីខ្ញុំចំណេះខ្ញុំគាត់ថាវាជាចំណុចដែលយើង learn ដែលយើង challenge ទៅលើហ្នឹងហើយយូរយូរទៅវាគង់តែទទួលឯងโอเคចឹងចំណុចនេះគឺបានខ្វះខ្វាយទៀតហើយចឹងយើងចូលចំណុចបន្ទាប់ហ្មងតើហ្នឹងហើយចំណុចបន្ទាប់យើងនិយាយតាក់ទងទៅនឹង bootcamp experience ហ្នឹងហើយដូចយើងដឹងស្រាប់បងគាត់មានបើកជា bootcamp ខុសដែរអញ្ចឹងតើបងអាចជួយបញ្ជាក់បានទេតើពពួក bootcamp ហ្នឹងអាចជួយអ្នកដែលគាត់ចង់ start ពី zero ហ្នឹងបានអីខ្លះទៅអឺតកតងចំណុចហ្នឹងធម្មតាពាក្យថា bootcamp គឺយើងតែ full stack bootcamp ពេលយើងអឺបណ្ដោះបណ្ដាគាត់ពីចំណុចចាប់ផ្ដើមទៅចំណុចបញ្ចប់អញ្ចឹងមានថាយើងច្បាច់បញ្ចូលគ្នាតាំងពីbasic នៃ technology តើអ្វីជា web អ្វីជា protocol អ្វីជា web server អ្វីជា client អឺយើងមានតាំងពី computer foundation
តើ operating system ជាអីអ្វីជា CPU RAM ទៅការជាមួយគ្នាយ៉ាងម៉េចអឺយើងមានទាំង front end back end DevOps ទៅទៀតអញ្ចឹងក្នុងរយៈពេលខ្លីយើងព្យាយាមចម្បាច់ទៅចូលគ្នាចឹងទៅត្បិតតើប្រកបមិនអាច detail មួយមួយបានក៏ប៉ុន្តែក៏ដឹងថាអាហ្នឹងវាជាអី front end មានអីគេខ្លះអញ្ចឹងគាត់រៀនហើយគាត់អាចធ្វើ project គឺតែមកទៀតគាត់អាចបរិច្ចំណេះដឹងបន្ថែមទៅលើអា field មួយមួយដែលគាត់បានបរៀនគាត់ចេះ research អញ្ចឹងអឺចាប់ចេញពី boot camp មកយើងមិន expect ថាសិស្សអាចទទួលបានការងារទេបើមិនគាត់អាចធ្វើ project អាចច្រើនតែគាត់មាននៅ foundation ថាពីដើមដល់ចប់ហ្នឹងវាគិតដល់យ៉ាងម៉េចវាមានអីគេអីគេហើយគាត់អាចរៀនបន្ថែមខ្លួនឯងទាំងឯងក្រោយហ្នឹងហើយចាំ boot camp វាគ្រាន់តែវាឲ្យអ្នកដែលចូលរួមគាត់ get started លើ technology field វាមានគេខ្លះហើយគាត់ធ្វើបច្ចេកទេសទៅលើហ្នឹងបាទគឺមិនមានអីបន្ថែមទេអឺខ្ញុំទៅចាំមានអីបន្ថែមហ្នឹងអូខេអញ្ចឹងអឺបងអាចចែករំលែកតិចទៀតបានទេតើតងទៅនឹងអឺ sorry success story របស់បងកាបងចាប់ផ្ដើមដំបូងតាំងពីខ្លួនឯងអត់ទាន់ដឹងអី full stack អញ្ចឹងណាហ្នឹងអឺអាចនិយាយថាអ្វីខ្ញុំរៀនបានគឺកុំខ្លាចនឹងបង្កើតកំហុសមានន័យថាពេលហ្នឹង2018គេតាក់ទងខ្ញុំឲ្យធ្វើជា freelance project ឲ្យគេពេលហ្នឹងខ្ញុំចេះតែ C++ ទេខ្ញុំអត់ដែលប៉ះ web សោះខ្ញុំចេះតែ HTML ចេះអីតិចតួចខ្ញុំហ៊ានទៅធ្វើបច្ចេកទេសគេមកតែខ្ញុំប្រាប់គេថាឥឡូវខ្ញុំសុំពេលមួយខែដើម្បីពិភាក្សាពិភាក្សាគឺអីគេគឺ learn HTML framework អាស្អីហ្នឹងតែពេលហ្នឹងអាចនិយាយថាអរគុណគេដែរដែលគេជាក្រុមហ៊ុន IT តែគេបានguide មកយើងថាគេចង់ឲ្យយើងសរសេរ project អីគេតែគេចង់បានក្នុងរូបភាពជា React JS ជា Express JS ជា back end MongoDB ជា database អញ្ចឹងអានោះវាហាក់បីដូចជាផ្លូវដែលគេចែកឲ្យយើងគេក៏យើងដើរទៅតាម direction គេតែឲ្យក៏យើងអាចធ្វើបានក៏ប៉ុន្តែអ្វីខ្ញុំចង់និយាយក្នុងឱកាសនេះគឺយើងកុំខ្លាចនឹងបង្កើតកំហុសយើងរកឱកាសឲ្យខ្លួនឯងអូខេយើងចាប់ដើមធ្វើ React យើងចាប់ដើមធ្វើ front end យើងសួរខ្លួនឯងថាតើវា integrate យ៉ាងម៉េចយើងធ្វើជាមួយ back end call API យ៉ាងម៉េចអីយ៉ាងម៉េចហើយតទៅពីហ្នឹងមកយើងក៏ចាប់ដើមរៀនបានច្រើនអូខេតាមពិត data វា flow ពី back end ទៅ front end ហើយ flow ពី back មក front វិញវាយ៉ាងម៉េចនៅពេលយើង hosting វាទៅវាមានលក្ខណៈយ៉ាងម៉េចយើងត្រូវគិតអីគេខ្លះតទៅពីហ្នឹងមកខ្ញុំក៏ចាប់ដើមមានគំនិត business ខ្ញុំក៏ចាប់ដើមមានគំនិតធ្វើនេះធ្វើនោះរកនេះនោះខ្ញុំមិនតន់និយាយថាខ្ញុំមាននៅ business ដែលជោគជ័យទេដោយសារវាតាមកម្រិតចាប់ដើមតែខ្ញុំអាចនិយាយថាយើងកំពុងតែទៅមុខហើយអ្វីយើងរៀនបានគឺdon't afraid to make mistake ហើយ keep learning គឺជារៀនអីដែលមានថ្មីថ្មីបន្ថែមសួរថាអ្វីចេញថ្មីវាមានប្រយោជន៍អីដល់យើងជាជាងយើងកាន់ជឿ technology ចាស់ចាស់ហើយ adapt ទៅមុខហូប Kevin ខ្ញុំដូចជាអត់មានអីសាររបស់គាត់ល្អបន័យថាបើយើងនិយាយផ្សេងលេគេថា never afraid to try កុំខ្លាចនៅក្នុងការសាករបងហើយដោយបាត់ចម្រៀងមួយគេថា what doesn't kill you make you stronger អីដែលមិនសម្លាប់យើងវាធ្វើយើងខ្លាំងជាងមុនអញ្ចឹងខ្ញុំគាត់ថាគាត់ដើរឆ្លងកាត់មកគឺល្អច្រើនយើងនៅក្មេងកុំខ្លាចនឹងការសាករបងហើយកុំស្រឡាញ់តំបន់សុវត្ថិភាពអញ្ចឹងយើងអីដែលយើងអាចសាករបងបានសាករបងកុំតែវាខុសច្បាប់សង្គមឬអីអ្វីខ្ញុំចង់កាត់ទៀតគឺអ្វីដែលវារបៀបថា surprise ពេលខ្ញុំទៅ internship នៅប្រទេសជប៉ុនគឺគេអាចធ្វើ back end នឹង Golang ខ្ញុំប្រាប់គេថាខ្ញុំអត់ធ្លាប់ប៉ះ Golang ទេអាហ្នឹងគេប្រាប់យើងថាអាហ្នឹងឯងដែលយើង
hai anh ấy cái dương chọn đăng thân này anh chơi riêng luôn này vấn đề này anh adapt nó thích nó chỉ thay vấn đề lấy nhóm anh này thưa back end nâng cao lên giờ bây mà khai chơi được thôi chứ nhóm cái thà nó chỉ ở cả mũi để dùng bàn riêng ấy thay ấy database tool set ấy thay được không Dynamo DB nhưng mà đại ba hay một tao tao viết chỉ nó actual đội Mongo đấy tại Dynamo DB viết store nó còn sập sệ single table design ACC tool ấy nâng cao lên à ecosystem ấy nhưng mà top ba là không tại nó phải dùng bên à foundation thay à vậy chỉ back end à vậy chỉ API call HTTP protocol request ấy nhá viết đôi chút này tên là cái đó nhưng còn là documentation còn là tạp tới viết tới rồi cho nên viết bị chẹp bị cái thay resiliency phía đồ là dùng ngợp ban vinh lương tên recovery determination ấy bởi dưới nó cái dân adapt tới một hộp nâng chẳng mê tha freelance này kì chẳng test mà tôi hiếp dương vòng tại dương ai internship feeling to learn bên nâng ấy internship yeah Internship đôi chuyện chụm lại tích nhóm ở đây đắng hay cái là biết tha cái đặng chỉ requirement technology ở dương thừa thiệt chẳng tới việc challenge clang mình ta dạ bây mà khá hay to tới dương hiện fast learner đấy bằng dương ai từ thừa tại bữa chắc nắng tụm hôm với ai bên nào đấy bọn dương ai ở đà bàn này bữa chắc nắng chỉ Twitter clone với đội Twitter Tại còn ta chia back end thì tăng bị front tăng bị back end tăng bị develop dùng app infrastructure nâng lên Amazon tam Terraform tam xây configure cho làm nhưng mà làm thế nhưng tập khai cái video còn mention project internship nâng nâng Twitter clone nhưng mấy video còn đồng cả đây này về YouTube chơi mà yeah ធ្លាប់ឃើញ nưng ai sum ma samnuol te cha bong cha neu knong krom hon dai bong teu internship nung ta ke prœu technology nung rư ko vi chit chi technology thmey samrab krom hon ke ba ta nyom sua sop sua mau ke da sa project neu knong krom hon nung vi mien chran vi yo ta combine ne teu chi final solution chúng mình miền team department mình ấy chọn department security càng sale càng file security storage solution mail filtering ấy và ta nhầm đăng cứ bài chế bón KPM mua vậy là cái miền từ Amazon cái brand là proprietary technology của Amazon rồi chỉ mình tạo đây là một điểm biết là Amazon về miền chẳng KPM mua từ lắm vậy tới mostly product cái nó vì aside lên Amazon cloud một cái okay, store lên Amazon và hay back end cái pra Golang cái pra tràn đấy nơi Japan nơi Mỹ cái adapt tràn hay nơi tây dương thì Golang để tầm miền mùi và dạ nhóm khởi nhà cầm hòn start up một chân luôn cầm hòn start up môn nhóm thuê nó có cái mua từ cổ lên cho đá này vì muốn cái price express tại sao nhưng mà sau bạn mới cho bạn đấy và speed hay là cái back collection rồi có tiện tông tận năng thread ấy thì để chỉ thuê bạn lo chuyện nó trẻ và vì sự tiện trả vàng vì hiện ship up lần tích vì hiện low level tích ta vì hiện high tích đại và năng ảnh ta vì nhóm hiện surprise cái front end cái nó power YouTube lại đó là tại project trong việc thông trong view mình nghe những migrate thì view thu cái năng cứ dependency ấy lần rộp migrate cứ đăng ta cra cứ migrate ở chơi cứ chẳng cái nào phải thu lại yeah migrate miễn là bậc cao micro là việc micro sẽ phải chạy thay mình một tiền hay đã và dần cọc mới vì tới bờ trong mua front cứ của bạn thế nhưng thợ lọp mua để update version front chứ nè vì hiện nay pe làm ở chân nam tới chân nam đôi cá thưa lần vinh chứ chẳng vì của bạn hay bác có ai những miếng chân đấy bờ giờ mình customer hay gì của bạn thế ok
ឥឡូវយើងបានខ្វះក្បាយហើយចំណុចនេះយើងមានបន្ថែមបន្ថយបន្តិចដែរឥឡូវយើងចូលចំណុចបន្ទាប់តាក់ទងទៅនឹង learning resolve and tool ហ្នឹងហើយបើសិនជាពួកគាត់តើបតែដូចយើងនិយាយពីដើមអញ្ចឹងគាត់ from zero ហើយគាត់ចង់រៀនផ្នែក full stack នេះតើបងមានជា learning resolve ឬក៏ tool ដើម្បី recommend គាត់ទេជាពល learning is all គឺនៅលើអ៊ីនធឺណិតយើងមានច្រើនយើងមានដូចជា free video យើងមានដូចជាសៀវភៅជា slide ជាអីដែលគេចែកដែរជា road map ជាអីចឹងអ្វីខ្ញុំ recommend គឺបើសិនជាយើងវាអាស្រ័យទៅលើរបៀបដែលយើងចូលចិត្តរៀនអ្នកខ្លះគាត់អានសៀវភៅយ៉ាងទៅគាត់ធ្វើតាមសែបសែបដូចថាសៀវភៅគេ detail ជាងអ្នកខ្លះគាត់មើល video ទៅគាត់ follow ទៅតាមចុះបើយើងធ្វើតាំងពីជា approach យើងមានសៀវភៅជា reference video យើងមើលអញ្ចឹងចង់និយាយថា recommend a specific book ហ្មងមែនមិនជាអូទីហោបើសិនជាគាត់ចង់អានសៀវភៅតែគាត់គូទៅហ្នឹងណាអាចជា specific ក៏បានដែរព្រោះអីវាសិតតែតាក់ទងទៅនឹងresource ទាំងអស់ចំពោះសភៅគឺសភៅខ្ញុំចូលចិត្តជាងគេគឺពួក packet packt packt គេចូលចិត្តសរសេរ stack ចាំដូចជានៅលើ JavaScript គេមានជាគេហៅថា main stack main stack stack ដែល include JavaScript stack ដែលមាននៅ React និង stack ដែលមាននៅ Vue អញ្ចឹងពីរវាផ្សេងនេះចាបាទគេមាន PHP stack Laravel គេមានអីអញ្ចឹង packet ហ្នឹងគេសរសេរនៅ stack ច្រើនចំពោះ video នៅលើ YouTube ក៏គេដូចជា free code cam អីគេសម្បត្តិនៅ video full stack ច្រើនបាទយ៉ាអូខេចុះ Kevin មានអី success ហេខ្ញុំដូចជាក្នុង podcast មុនដូចធ្លាប់ success ហេបងខ្ញុំ fan of Traversy Media តែឥឡូវគាត់អត់សូវចាញ់វីដេអូគាត់បញ្យល់ល្អហើយគាត់ចូលចិត្តធ្វើបែបមកវីដេអូ cross course ហ្មងអញ្ចឹងគាត់ថាពីចាំគាត់ធ្វើគ្រូដែរគាត់ថាចូល10000 stack ឬក៏ស្អីគេមិនមានស្អីគេ stack មិន stack បាទមិន stack ឬក៏អីចឹងគាត់ធ្វើតែជាគ្រូមួយយើងអាច add update delete របៀប to do list ទៅតែយើងអាចចាប់ផ្ដើមពីប្រព័ន្ធហ្នឹងទៅបានយើងទៅមុខទៀតបានហើយបាទអូខេយើងបាននិយាយអំពី technology ហើយតែតទៅ front end តទៅ back end តែបើសិនជាឲ្យ success វិញឲ្យ success ទៅពួកគាត់នេះពេលបច្ចុប្បន្នតើចំពោះ technology ហ្នឹងបងចង់ success គាត់ឲ្យរៀន technology មួយណាដែរព្រោះយើងនិយាយមិញនិយាយការ move technology អញ្ចឹងនិយាយឲ្យចង់ដឹងថាសម័យគាត់ចាប់ផ្ដើមពីឥឡូវទៅថ្ងៃអនាគតតើគួរតែជ្រើស technology ណាឲ្យត្រូវទាំងពីរអ្នកហ្មងឥឡូវ Kevin មក